យល់ចេញចូលនេះគេកើតរលត់មើលមើលឃើញកើតរលត់អត់ចេញរលត់ទៅចូលកើតកើតមកចូលកើតដឹងហើយរលត់ទៅមានន័យថាសភាពនៃធម៌នេះគេកើតតាំងនៅនឹងរលត់ទៅស្រឡាញ់មើលមើលចឹងអត់កុំតាមសំឡេងខ្ញុំសំឡឹងសភាវៈពិតនៅក្នុងខ្លួនឯងខ្ញុំពន្យល់តាមពុទ្ធសម្ដែងហើយពន្យល់មើលសភាវៈដែលយើងកំពុងចម្រើននឹងអញ្ចឹងមែនអត់អត់ឃើញពិតអញ្ចឹងមែនចាំយើងជឿគេកើតរលត់ទៅតាមហេតុបច្ច័យរបស់គេខ្ញុំនឹងនិយាយពីដើមដល់ចុងប៉ុន្តែលោកអ្នកដែលចម្រើនទៅតាមឧបនិស្ស័យជួបត្រឹមណាឲ្យដឹងច្បាស់ត្រឹមនឹងសិនចុះហើយអ្វីដែលមិនតន់ដឹងស្ដាប់ពេលហ្នឹងដើម្បីដឹងសន្សំឧបនិស្ស័យដែលយើងត្រូវដើរឲ្យទៅដល់នោះរដោះទិសដៅដែលត្រូវតាលោកអ្នកអាចកំចាត់បាននៅរឿងរ៉ាវអាក្រក់ទាំងឡាយភាពស្មុគស្មាញទាំងឡាយភាពអស់សង្ឃឹមទាំងឡាយភាពបាក់ទឹកចិត្តទាំងឡាយភាពឯកោទាំងឡាយលោកអ្នកអាចកំចាត់បានដោយសារមានទីពឹងរបស់ខ្លួនមួយគឺកុសលធម៌ដែលកំពុងចម្រើននេះកុសលធម៌នេះឯងជាទីពឹងរបស់យើងជួយយើងគ្រប់ពេលវេលាទាំងអស់ចឹងសុបាយចិត្តធ្វើឲ្យចិត្តសុបាយថាអត្វាអញកំពុងធ្វើទីពឹងឲ្យខ្លួនឯងកំពុងបានឃើញច្បាស់ថាអ្វីៗដែលអត្វាអញថាជាទីពឹងនោះពុំមានឡើយព្រោះខ្យល់ដង្ហើមនេះផ្ដល់ឲ្យអត្វាអញរស់នៅតែអត្វាអញក៏ដឹងច្បាស់ថាដង្ហើមដែលបាត់ទៅនោះអត្វាអញក៏ត្រូវអស់ដែរព្រះពុទ្ធទ្រង់សម្ដែងជាមួយព្រះអនន្តថាមនាលអនន្តសេចក្តីស្លាប់របស់សត្វលោកតែនៅត្រង់ណាព្រះពុទ្ធបានបញ្ជាក់ប្រាប់អនន្តថាសេចក្តីស្លាប់របស់សត្វលោកនៅត្រង់ការចម្រើនវ័យដូច្នេះត្រូវសង្វេគឲ្យហៅថាអាត្មាអញបានអាយុប៉ុន្មានអាត្មាអញស្លាប់អស់ប៉ុណ្ណឹងហើយដូចនេះមានអ្វីជាទីពឹងរបស់អាត្មាអញការពីបុណ្យកុសលឡើងអ្វីបីដែលកន្លងមកហើយអាត្មាអញសប្បាយរីករាយក្នុងវ័យពីវ័យក្មេងវ័យកណ្ដាលឥឡូវឈានដល់វ័យចាស់ទោះថាមានអ្វីសល់ទៀតទេមានអ្វីជាទីពឹងរបស់ខ្លួនទេអ្វីដែលថាទីពឹងនោះទីពឹងពិតប្រកបដែរទេឬក៏ប្រែប្រួលទៅព្រះអង្គសម្ដែងថាមិនទៀងចិត្តទុកចណតាឥឡូវអាត្មាអញបានឃើញបណ្ដាបណ្ដាហើយដែលថាកាយនេះរូបកាយនេះព្រះអង្គឲ្យឃើញច្បាស់ថាខ្យល់នេះឯងជាកាយព្រះអង្គចាត់ជាកាយហើយកាយនេះកំពុងប្រព្រឹត្តទៅនៅក្នុងកាយនេះឯងដែលអ្នកគ្រូបានបញ្ជាក់ពីមុនថាចម្រើនខ្យល់អនាបាបានស្ទេបខាង4ខ្ញុំនឹងឆ្លៀតចូលបញ្យលបន្ថែមបន្តិចនឹងដើម្បីឆ្លុះបញ្ចាំងទៅលើកាយសង្ខារសម្លឹងទាំងអស់គ្នា
ឲ្យឃើញទាំងអស់គ្នាខ្យល់នេះគឺកើតរលត់ក្នុងកាយមែនទេកាយដែលយើងអង្គុយនេះកំពុងអង្គុយហ្នឹងដែលយើងមើលឃើញទាំងអស់គ្នាជាកាយខាងក្រៅដែលមានតែដីទឹកភ្លើងខ្យល់ដីភ្លឹកទឹកភ្លើងខ្យល់នេះជាឧបាទាយរូបហើយក៏ប្រព្រឹត្តទៅនៅក្នុងអោះជាមហាភូតរូបមហាភូតរូប4ហើយប្រព្រឹត្តទៅនៅក្នុងអីឧបាទាយរូប24អញ្ចឹងមានអីអាករៈ32អាករៈ32នឹងបូកបញ្ចូលមកវិញមកនៅត្រឹមអីធាតុដីទឹកភ្លើងខ្យល់ដល់ដែរមានធាតុរឹងធាតុរាវចឹងមែនទេមើលមើលតើមានអ្វីជារបស់ជើងទេឃើញតែកាយមួយនេះនឹងឃើញកាយទាំងអស់ព្រះអង្គបញ្ជាក់អញ្ចឹងមើលមើលតើកាយមួយនេះស្ថិតក្នុងមន្ទីរចិត្តកណត្តាមែនទេបើកាយនេះមិនទៀងសុតតាអាត្មាអញកំណត់យកទៀងពីណាមកបើពីក្មេងរហូតដល់ពេលនេះព្រះអង្គសម្ដែងថាស្លាប់អស់ទៅហើយនោះស្លាប់នៅពេលចម្រើនវ័យអញ្ចឹងមែនទេខ្ញុំក៏ស្លាប់អស់70ឆ្នាំជាងដែរគឺការចម្រើនវ័យមកដល់ប៉ុណ្ណឹងអញ្ចឹងដល់សល់បន្តិចនេះមិនដឹងថាពេលណាដែលត្រូវទៅសង្វេគឲ្យហើយទៅដើម្បីរោគទីពឹងរបស់ខ្លួនសរាប់ទៅវិញអ្វីៗយើងនឹងលាទៅយើងនឹងដើរទៅហើយយើងក៏អត់យកអ្វីទៅជាមួយបានដែរមានតែភាពសុខសាន្តឬក៏ភាពទុក្ខសោកប៉ុណ្ណោះដែលយកទៅជាមួយគឺកុសលកម្មនិងអកុសលកម្មជាវិបាកវិបាករបស់កម្មដែលទៅជាមួយយើងឥឡូវផ្ទៀងផ្ទាត់ឲ្យមែនតើខណៈចិត្តកំពុងសោយអារម្មណ៍នេះជាកុសលឬអកុសលជាទីពឹងឬមិនជាទីពឹងតើនឹកសម័យទៅខាងក្រៅទៀតដែរឬទេតែកំពុងមានពេលបន្តិចបន្តួចនេះហើយជីវិតកាន់តែអស់ទៅនេះតើទុកពេលវេលានេះចោលដើម្បីទៅជាប់ជំពាក់នឹងរឿងក្រៅខ្លួនទៀតទេពិនិត្យឲ្យមែនតើខ្យល់ចេញពុទ្ធបរិស័ទលោកអ្នកទាំងអស់គ្នាក្តាប់មើលឲ្យច្បាស់ណាសង្កេតឲ្យច្បាស់ចេញចូលកុំឲ្យចន្លោះកុំឲ្យតាមដឹងបន្តិចទៅដឹងកូនដឹងចៅតាមដឹងបន្តិចទៅដឹងរឿងរ៉ាវផ្សេងផ្សេងនឹងហៅថាចិញ្ចាកម្មដ្ឋានចឹងនៅឲ្យជាប់ជាមួយកម្មដ្ឋានដែលលើកចិត្តឡើងកាន់អារម្មណ៍គឺកុសលវិតកៈតាមត្រិះរិះដឹងជាប់នៅក្នុងអារម្មណ៍ដែលកំពុងចម្រើនឲ្យស្គាល់ថានឹងជាកាយខ្យល់នឹងចាត់ទុកជាកាយកាយខាងក្នុងគឺខ្យល់នឹងឯងកាយខាងក្រៅគឺកាយដែលបានបញ្ជាក់ហើយមហាភូតរូប4ឧបាទេយរូប24អញ្ចឹងគេតាក់ទងមួយគ្នារវាងកាយខាងក្រៅនិងកាយខាងក្នុងអញ្ចឹងបើអស់សម្ដែងថាកាយក្នុងកាយគឺខ្យល់ដង្ហើមចេញចូលដល់កំពុងប្រព្រឹត្តទៅក្នុងកាយសម្លឹងមើលគេឲ្យឃើញច្បាស់តើតើគេកើតរលត់មែនទេសូតតាពេលគេកើតរលត់ហ្នឹងយើងបង្កប់បញ្ជាបានទេថាចេញចេញឲ្យរហូតទៅកុំមកវិញហើយបើចូលចូលរហូតទៅកុំមកវិញបានអត់យើងចង់គិតយ៉ាងម៉េចគិតទៅតែគេអត់ស្ដាប់យើងទេធម្មជាតិនៃខ្យល់ដង្ហើមចេញចូលគេប្រព្រឹត្តទៅតាមនិយមរបស់គេគឺចេញនិងចូលនេះ
ពីដើមយើងអត់កំណត់ដឹងតែឥឡូវយើងដឹងដឹងដើម្បីអីកំចាត់នៅលោភៈទោសៈមោហៈដែលប្រកបជាមួយនឹងខ្យល់ដង្ហើមចេញចូលគឺចិត្តដែលប្រព្រឹត្តទៅក្រោមអំណាចនៃតណ្ហានិងទិដ្ឋិនឹងឯងឥឡូវព្យាយាមដឹងដើម្បីកំចាត់ក្រោមអំណាចរបស់អវិជ្ជានិងតណ្ហានេះសតិរលឹកដឹងជាទូវិជ្ជាជាទូបញ្ញាប៉ុន្តែខណៈដែលកំពុងដកដង្ហើមខ្យល់ចេញនឹងចូលនេះតាមដឹងសង្កេតនេះឈ្មោះថាសមាធិតាមដឹងរឿងមួយទៀតណាដែលធ្លាប់កើតពីហេតុបច្ច័យត្រង់ណាហេតុត្រង់ណាបច្ច័យត្រង់ណាផលសង្កេតឲ្យច្បាស់យើងឃើញការរលត់ពិតប្រាកដទេមួយទៀតយើងនឹងមើលឃើញស្អីពងគួយណាធ្លាប់កើតពីហេតុបច្ច័យមែនទេពេលហ្នឹងថនមិទ្ធៈដែលគេដើរតួកំអវិវិតកៈគេដើរតួកំចាត់ថនមិទ្ធៈពេលដែលកំចាត់ថនមិទ្ធៈបានថនមៈថនមិទ្ធរលត់ទៅវិចារកម្មពិចារណាអារម្មណ៍ពេលហ្នឹងឯងគេដឹងមួយទៀតថាម៉េចធម៌ទាំងឡាយកើតពីហេតុបច្ច័យដោយពិតតាមដឹងខ្យល់ចេញចូលចូលតាមរហូតកំដាច់កំចន្លោះកំរងាករេទៅណាតាមដឹងរហូតរហូតនេះខ្យល់ដង្ហើមធម្មតានេះគេនឹងប្រែប្រួលណាតាមសង្កេតមែនទេណាគេនឹងប្រែប្រួលពីធម្មតាទៅជាខ្យល់វែងហេតុអីមកខ្យល់វែងកើតមកពីហេតុគឺការចម្រើនខ្យល់ធម្មតានេះឲ្យដឹងច្បាស់ដែលក្លងមកអាត្មាអញមិនដែលដឹងខ្យល់ដកយ៉ាងម៉េចក៏ដកទៅអាត្មាអត់ដែលដឹងទេតែពេលដែលអាត្មាអញតាមដឹងនេះព្រឹត្តិការអព្រឹត្តិកព្រឹត្តិកម្មរបស់ខ្យល់នេះมันប្រែប្រួលអញ្ចឹងគេប្រែប្រួលពីខ្យល់ធម្មតាទៅខ្យល់វែងអ្នកណាដែលមិនឧបនិស្ស័យបានស្គាល់ខ្យល់វែងហើយនោះជាការល្អហើយតែអ្នកមិនតន់ស្ដាប់ឲ្យបានច្បាស់ដើម្បីពិនិត្យសង្កេតក្នុងកិច្ចប្រតិបត្តិខ្យល់វែងកើតអាស្រ័យដោយសារយើងតាមដឹងខ្យល់ចេញចូលដំបូងទីនេះឯងនឹងឯងជាហេតុផលគឺខ្យល់វែងខ្យល់វែងមិនអាចកើតដោយឯងឯងគ្មានហេតុទេគឺមានសតិរលឹកដឹងខ្យល់ធម្មតានេះឯងជាហេតុទើបខ្យល់វែងកើតឡើងខ្យល់វែងកើតឡើងត្រូវស្គាល់និមិត្តរបស់ខ្យល់វែងនេះឲ្យច្បាស់ថាកើតដំបូងគឺក្រោកគ្រៀតរបៀបមួយខ្លះគេក្រោកគ្រៀតដល់យ៉ាងណាខ្យល់វែងនេះមានលក្ខណៈខ្លាំងជាងខ្យល់ធម្មតាលោកអ្នកជួបយ៉ាងម៉េចមិនដឹងទេតែខ្ញុំជួបទៅតាមឧបនិស្ស័យដែលខ្ញុំជួបហើយក៏ផ្ទៀងផ្ទាត់ទៅតាមខ្យល់ដែលពុទ្ធជាម្ចាស់ជាម្ចាស់ត្រង់សម្ដែងក្នុងត្រៃដកគឺខ្យល់4ត្រកូលនោះឯងអញ្ចឹងវែងគេកើតឡើងគឺត្រង់ពីចុងច្រមុះដល់ពោះពីពោះដល់ចុងច្រមុះគឺត្រង់វែងទៅវែងមកសុំកុំញប់ញ័រសុំកុំគិតអ្វីក្រៅអំពីតាមដឹងតែខ្យល់ប៉ុណ្ណោះចង់ប្រែប្រួលយ៉ាងម៉េចគេប្រែប្រួលទៅវាជារឿងរបស់គេដែលប្រព្រឹត្តទៅតាមហេតុបច្ច័យបើហេតុគ្រប់គ្រាន់ខ្យល់វែងនឹងកើតឡើងតែបើហេតុមិនទាន់គ្រប់គ្រាន់ខ្យល់វែងក៏អត់កើតបាននឹងមើលឃើញធោះកើតពីហេតុបច្ច័យឲ្យច្បាស់ដើម្បីកម្ចាត់វិជិកឆា
ពេលនោះអាចស្គាល់រូបច្បាស់ហើយអញ្ចឹងក្នុងកាលៈហ្នឹងខ្យល់វែងដែលគេប្រព្រឹត្តទៅត្រង់ទៅត្រង់មកដំបងគ្រោកគ្រៀតយូរយូរទៅត្រង់ទៅត្រង់មកនេះរៀងស្រឡូនរៀងសុទន់បន្ទាប់ពីរៀងស្រឡូនរៀងតូចជាងអាដំបងទីដែលគ្រោកគ្រៀតហ្នឹងតាមដឹងយូរយូរទៅខ្យល់វែងនេះគេប្រព្រឹត្តថយម្ដងបន្តិចម្ដងបន្តិចថយដោយវិធីណាពិនិត្យសង្កេតសង្កេតអមែនតើគេថយពីក្នុងពោះពីផ្ចិតយើងនេះឡើងមកលើនឹងបត់ពិសោធន៍ពីអ្នកសង្កេតទាំងអស់គ្នាទៅគេថយឡើងលើម្ដងតែម្ដងតិចមកដល់ចុងដង្ហើមមិនភ័យណាកុំថាអញតិចខ្យល់តិចទៅតិចទៅតិចទៅណាទៅណីទៅហើយក៏មិនបាច់ប្រឹងដកទៅវិញដែរខ្ញុំធ្លាប់ដកពិសោធន៍ដែរខ្ញុំប្រឹងដកទៅវិញឲ្យដល់ផ្ចិតអត់ដល់ទេតាមហេតុបច្ច័យរបស់គេគឺគេប្រព្រឹត្តទៅយ៉ាងណាយ៉ាងហ្នឹងយើងគ្រាន់តែតាមដឹងប៉ុណ្ណោះអត់មានទៅចាត់ចែងអ្វីទាំងអស់ព្រោះមិនមែនជារបស់យើងទេមិនមែនទួលខ្លួនទេព្រះអង្គសម្ដែងថាមិនទៀងជាទុកជាណតាអត់បង្កប់ជាបានអត់បង្កប់ជាមែនមិនអាចថាបានទេធ្វើបានបើសិនជាហ៊ានខ្លាំងពេកនឹងរលត់បាត់ទៅវិញបើយើងនៅតែប្រឹងប្រឆាំងនឹងភាពពិតប្រាកដធម្មជាតិនឹងវានឹងរលត់បាត់ទៅវិញអញ្ចឹងតាមដឹងបើចិត្តអត់ញាប់ញ័រអញ្ចឹងបើខ្យល់ខ្លីនេះគេប្រព្រឹត្តទៅពីត្រមាពីចុងដង្ហើមមកចុងច្រមុះនឹងបើលោកអ្នកប៉ត្រូវសំសង្កេតពីនិតលោកអ្នកណាដែលធ្លាប់រៀនជាមួយអ្នកគ្រូចេះដឹងច្រើនហើយបានដឹងច្រើនហើយជាការល្អបន្តទៀតទៅតែលោកអ្នកដែលមិនតន់សុំពិនិត្យសង្កេតច្បាស់លាស់ផ្ទៀងផ្ទាត់តិចទៀតខ្ញុំឈប់និយាយហើយគឺទុកឲ្យផ្ទៀងខ្លួនឯងផ្ទៀងផ្ទាត់ខ្លួនឯងខ្ញុំគ្រាន់និយាយដើមទីបន្តិចចឹងក្នុងកាលៈនេះយើងអាចដឹងច្បាស់ថែមទៀតថាបើតាមដឹងខ្យល់ខ្លីនេះយូរយូរទៅខ្យល់ខ្លីនេះនឹងប្រែប្រួលទៅពីក្រោកក្រៀតមកល្អិតហើយក៏ប្រែប្រួលពីល្អិតមិនល្អិតម៉ត់ដូចដូចខ្យល់ស្ងប់ទេណាគាត់ថាល្អិតស្រឡូនមិនក្រោកក្រៀតពេកប្រែប្រួលមកខ្យល់ទាំងពួងពេលដែលវាតឹងណែនដើមទ្រូងយ៉ាងម៉េចកំពង់កយ៉ាងម៉េចចាក់ដោតទៅក្បាលយ៉ាងម៉េចនោះវាជារឿងធម្មតាវាជាប្រតិកម្មរបស់ខ្យល់ដែលយើងចម្រើនដំបូងទីវាចុកដៃចុកជើងស្ពឹកជើងវាស្ពឹកពីមេជើងឬទៅដល់មរៀមជើងយ៉ាងណាមកដល់ប្រភូនជើងក្បាលជង្គង់យ៉ាងណានោះជារឿងរបស់គេទាំងអស់មិនបាច់យកខ្លួនជើងទៅដាក់ជាមួយទេគឺជាការប្រព្រឹត្តទៅនៅក្នុងការចម្រើនសមថៈរមែងជួបទុក្ខវេទនាដំបូងទីដូចយើងទាំងអស់គ្នាស្វែងរកទ្រព្យសម្បត្តិចង់បានលុយតោះតែលំបាកបានបានលុយយ៉ាងណាមិញយើងចម្រើនសមាធិចង់បានសុខមុននឹងសុខទៅត្រាំលំបាកសិនឆ្លងកាត់ទុក្ខវេទនានេះឲ្យបានទើបជួបសុខវេទនាតាមក្រោយជួបសុខវេទនាហើយទើបឧបការៈឲ្យទៅដល់ឧបេក្ខាវេទនាអញ្ចឹងទៅតាមធម្មតារបស់អី
របស់ចលនានៃខ្យល់បង្ហើមចេញចូលដែលព្រះអង្គសម្ដែងថាខ្យល់បង្ហើមចេញចូលនេះមានអំណាចមានសិទ្ធិដែលយើងត្រូវចម្រើនរហូតដល់ដកអនុស័យកិលេសពីសន្តានបានដកតាមណាគឺដកពីតិចតិចទៀតនេះឯងដកពីតិចតិចនេះបើដកបានមិនតិចបានជួបអីសេចក្តីសុខក្នុងព្រះនិព្វានបន្តិចណានិព្វានអត់នៅណាទេណាតិចគិតថានៅនិព្វាននៅឆ្ងាយកំពុងអង្គុយសមាធិនេះកំពុងសំពូជនិព្វាននិព្វាននៅក្នុងចិត្តយើងតែម្ដងចិត្តអស់នៅណធម៌បន្តិចបន្តិចទេមិនបាច់តន់ច្រើនទេដបងអើយបញ្ញាកើតព្រោះសមាធិជាកុសលធម៌ថ្នាក់ខ្ពស់បំផុតដែលរែកទាំងពីរយើងកំពុងអង្គុយសមាធិនេះសិលយើងកំពុងស្អាតបរិសុទ្ធយើងទៅសមាធិនៅវត្តកម្មវត្ត5ឬ8យើងសមាធិសិក្ខាបទតែបើអត់ធ្វើសមាធិมันស្អាតផុសរផង់ទេដោយសារអីយើងស្ថិតនៅក្នុងលំនៅមេស្ថិតនៅក្នុងកាមគុណ5ជាវិស័យរបស់មេអញ្ចឹងផ្នែកឃើញរូបវិជ្ជាដូចសម្លេងនៅពេញចិត្តនិងមិនពេញចិត្តតែបើសុំសិក្ខាសុំដោយព្រឹកមិញយើងសុំសិលទទួលយកសិក្ខាបទ5ឬ8ពេលអង្គុយសមាធិនេះសម្លឹងមើលតើចិត្តយើងផុសរផង់ដែរឬទេសិលស្អាតដែរឬទេតើស្អាតកន្លែងណាមើលឲ្យច្បាស់ស្អាតកន្លែងណាផុសរផង់កន្លែងណាវិរិយៈកន្លែងណាខន្តីកន្លែងណាសមត្ថប្រធាន4កន្លែងណាអត្តបាត4កន្លែងណាសម្លឹងឲ្យច្បាស់នឹងឯងជាតួបញ្ញាមិនមែនបិទភ្នែកបិទភ្នែកបិទភ្នែកដល់អត់បានដឹងថាអ្វីខ្លះកំពុងចូលសហជាតិធរព្រះអង្គសម្ដែងថាសមាធិជាសហជាតិធរជាធរដែលប្រមូលប្រជុំចុះមកទាំងអស់នៅមគ្គនៅផលតើមានមគ្គចូលរួមហើយនៅពិនិត្យសង្កេតបន្តិចបន្តិចនឹងបន្តិចបន្តិចនឹងដូចយើងថាស្លកូនឆ្នាំងទូចមួយហ្នឹងគ្រឿងក្រៅដាក់បន្តិចបន្តិចសិនត្រមដល់ឆ្នាំងធំទៅធំទៅចូលមើលមើលខណៈដែរតាមដឹងខ្យល់ចេញចូលចេញចូលកំចាត់ធនមិត្តកបាននឹងជាអ្វីជានិវណធរជាអកុសលធរទី1ដែលធ្វើឲ្យចិត្តល្អកកជាធរដែលបាំងផ្លូវទៅព្រះនិព្វានមិនឲ្យបញ្ញាកើតអញ្ចឹងបើយើងកំចាត់ធនមិទ្ធៈបានមួយបញ្ញាកើតបន្តិចទៅបីមិនតាន់អស់ទាំង5ក៏ដោយបានបន្តិចយកសិនណាណាយកសិនតើមានន័យថាយើងបានចែករំលែកសេចក្តីសុខឲ្យមកខ្លួនឯងហើយពេលនោះកំចាត់ធនមិទ្ធៈបានបន្តិចហ្នឹងបញ្ញាកើតបន្តិចហ្នឹងដែរដោយសារអីយើងដឹងខ្យល់ចេញនឹងចូលនឹងជាទួសមាធិបច្ចៈមកទៀតណាកំពុងតែសម្លឹងចិត្តស្ងប់នៅខ្យល់ចេញនឹងចូលជាសមាធិតែបញ្ញាកើតត្រង់ណាឃើញខ្យល់អង្ហើមកើតរលត់ឃើញស្អីទៀតឃើញកាយក
្នុងកាយចលដង្ហើមចេញចូលកើតរត់ក្នុងកាយនឹងបញ្ញាឃើញអីទៀតមើលមើលកំពុងចម្រើនហ្នឹងឲ្យឃើញអញ្ចឹងឃើញអីទៀតសម្លឹងមើលខ្លួនឯងឃើញធម៌កើតពីហេតុបច្ច័យច្បាស់ទេពេលហ្នឹងច្បាស់ហើយនៅកុំលឺតែព្រះអង្គសំដែងធម៌កើតពីហេតុបច្ច័យព្រះអង្គបញ្ជាក់ណាបើរៀនធម៌មិនស្គាល់ហេតុមិនស្គាល់ផលមិនជាប្រយោជន៍ឡើយត្រូវស្គាល់ហេតុស្គាល់ផលឲ្យច្បាស់យើងបំពេញហេតុទើបបានផលហេតុយ៉ាងណាផលយ៉ាងនោះអញ្ចឹងពេលហ្នឹងផលស្អីសិលបរិសុទ្ធត្រង់អីខ្ញុំបានសួរបញ្ជាក់រនឹកឃើញហើយនៅមើលស្រឡាញ់មើលមើលឃើញអត់ត្រង់ដែលចិត្តរវើរវាយមែនទេចិត្តរវើរវាយដែលដងចេញទៅក្រៅហ្នឹងជាអកុសលវិតកាជាអកុសលធម៌តែយើងព្យាយាមទាញចិត្តត្រឡប់មកវិញលើកចិត្តឡើងកាន់អារម្មណ៍ម្ដងទៀតជួយឲ្យចិត្តមកជាប់នឹងកម្មដ្ឋានខ្យល់ចេញចូលវិញសួរថាសម្អាតចិត្តទេពេលហ្នឹងសួរខ្លួនឯងតើសម្អាតចិត្តទេពេលហ្នឹងចេញទៅក្រៅជាប់អន្តមេប្រងសម្ដែងថាមនីវិខទាំងឡាយចិត្តអ្នកទាំងឡាយកុំចេញក្រៅឲ្យសោះតើចេញក្រៅមានចាប់មានចន្លោះមានចន្លោះចាប់យកចិត្តយើងបានដោយត្រង់ចិត្តអណ្ដែតដងរេមីទៅក្រៅនេះព្រះអង្គបញ្ជាក់ថាចិត្តអណ្ដែតដងរេមីទៅក្រៅជាឱកាសរបស់មាចាប់បានតែបើចិត្តនៅក្នុងកម្មដ្ឋានមាចាប់អត់បានជាលេណដ្ឋានដែលមាមិនអាចចាប់បានហើយគេរោគមិនឃើញស្នាមជើងទេដោយសារអីសិលសមាធិបញ្ញាយើងកំពុងចម្រើនជាមគ្គបដិបទាទៅកាន់ផ្លូវជាផ្លូវទៅកាន់ទីរំលត់ទុកអញ្ចឹងមែនអត់សម្លឹងមើលតែសម្លឹងនឹងអត់បាត់ខ្យល់ទៅហើមចេញចូលទេតិចមកអង្គុយប្រឹងសម្លឹងខ្ញុំថាឲ្យសម្លឹងទៅសម្លឹងបាត់ខ្យល់លីងអត់ទេណាខណៈចិត្តកើតលឿនរហ័សណាស់ដឹងខ្យល់ចេញចូលចូលតាមដឹងរហូតប្រហូតដល់បានព្រះនិព្វានណាខ្យល់នឹងអត់បាត់ទេណាដឹងអ្វីៗទាំងអស់តែនៅតែតាមដឹងខ្យល់ទៅហើមចេញចូលដល់បានអត់បាត់ទេអញ្ចឹងខណៈហ្នឹងប្រមូលមកនឹងមគ្គយ៉ាងម៉េចលើកចិត្តឡើងកាន់អារម្មណ៍ឈ្មោះអីសម្មាសង្កប្បៈណាសម្មាសង្កប្បៈពិចារណាអារម្មណ៍ហៅអីសម្មាទិដ្ឋិប្រអងសម្ដែងតាមរៀបខកទាំងឡាយសម្មាសង្កប្បៈនៅទីណាសម្មាទិដ្ឋិនៅទីនោះអញ្ចឹងមានអីសម្មាសង្កប្បៈមុនសម្មាទិដ្ឋិបន្ទាប់សម្មាទិដ្ឋិនិងសម្មាសង្កប្បៈជាទូអីក្នុងមគ្គបដិបទាព្រះអង្គក្នុងមេត្តាព្រះអង្គសម្ដែងមេត្តាមុនគឺអីសមាធិតៈសមាសង្កបៈសង្គ្រោះចូលបញ្ញាអញ្ចឹងឃើញមានបញ្ញាទេពេលនៅក្នុងនឹងមើលឲ្យច្បាស់ណាបញ្ញាកំពុងសម្រាសមាធិកំពុងរែកដែកឲ្យបញ្ញាកើតទៅពេលដែលចិត្តស្ងប់មួយទៀតអីសិលចម្រើនភោរផង់ត្រង់ចិត្តដែលរាកងាយទៅក្រៅនាំឲ្យសាំងមកទាញចិត្តមកវិញព្យាយាមយ៉ាងម៉េចទុបអកសលធម៌មិនឲ្យកើតបើកើតហើយត្រូវរលាស់ចោលលុយលឿនអញ្ចឹងយើងទាញចិត្តមកវិញគឺរលាស់ចោលឡើងលឿនកុំឲ្យទៅជាប់នឹងអតីតឬអនាគតអញ្ចឹងមែនទេសំឡឹងមើលមើលឲ្យច្បាស់គណៈដែលយើងរលាស់ចេញចាក់អកសលធម៌យើងខំមិនលើកចិត្តឡើងកាន់អារម្មណ៍ដើម្បីដឹងខ្យល់ដង្ហើមចេញចូលនោះជាទូអីកុសលធម៌
អញ្ចឹងព្យាយាមចម្រើនកុសលធម៌ដែលមិនតន់កើតឲ្យកើតកើតហើយឲ្យកាន់តែចម្រើនទៅអញ្ចឹងក្នុងគណៈនឹងចម្រើនកុសលធម៌ពេលនោះឈ្មោះថាសិលបរិបូរណ៍ទេមើលខ្លួនឯងចិត្តចំតេមាទេចិត្តសោះមងទេបើតើសុំសិលដើរពិវត្តមកតាមផ្លូវដេរឆានកថាផងឃើញអ្វីគួរលោភៈក៏លោភៈអង្គេទៅស្អីគួរខឹងក៏ខឹងអង្គេទៅសួរតាចិត្តមិនដែររក្សាសិលត្រឹមសិក្ខាបទជាមួយផ្នែកមួយទេរក្សាសិលដែលពិតប្រកបថែមួយទៀតនោះគឺរក្សាចិត្តចឹងយើងធ្វើសមាធិនេះគឺការរក្សាចិត្តអញ្ចឹងបើរក្សាចិត្តសុខតែចិត្តស្អាតទេផលផង់ទេហើយបើចិត្តស្អាតផលផង់សិលសុទ្ធិនេះឯងឧបការៈអីចិត្តសុទ្ធិគឺសមាធិនេះកាន់តែល្អប្រសើរអត់មានវិបដិសារីស្ដាយក្រោយនឹងអំពើអ្វីទាំងអស់ព្រោះកាលដែលយើងមិនតន់បិទភ្នែកគឺយើងអត់បានសាងបាបកម្មអ្នកដែលសាងបាបកម្មរមែងនឹកឃើញអតីតដែលខ្លួនធ្វើហើយស្ដាយក្រោយនៅអំពើល្អដោយអង្គលីមៀលអញ្ចឹងអង្គលីមៀលជួបពពុតទៅចម្រើនសមថៈក្នុងព្រៃចម្រើនអត់បានទៅសារសម្រាយដែលធ្លាប់កាប់ចាក់គេវាលងសំឡេងនឹងឯងវាលងចិត្តអង្គលីមៀលមិនឲ្យស្ងប់ការធ្វើអង្គលីមៀលស្ដាយក្រោយស្ដាយនៅកំហុសដែលខ្លួនបានធ្វើទៅកាប់សម្លាប់គេរហូតដល់ទៅតាមសម្លាប់មេត្តាចឹងចិត្តគាត់ក្តៅក្រហាយមិនអាចចម្រើនសមាធិបាននឹកឃើញតែខ្លួនសម្លាប់គេនឹងជាអតីតហើយវានាំឲ្យនឹកទៅដល់អនាគតទៀតយ៉ាងម៉េចអង្គលីមៀលភ័យខ្លាចភ័យខ្លាចភ័យខ្លាចនឹងកំហុសរបស់ខ្លួនឯងខ្លាចធ្លាក់នរកអវជិះនរកមិនដឹងយ៉ាងណាអញ្ចឹងនឹកទៅអនាគតទៀតកាន់តែច្បោកច្បល់មិនអាចចម្រើនសមាធិបានទៅជួបប្រពុតត្រង់សំដែងថាមរិយអង្គលីមានចូលអ្នកព្យាយាមកំណត់ដឹងច្បាស់តែបច្ចុប្បន្នធម៌បានហើយអតីតកន្លងហើយអ្នកមិនបាច់គិតទេអនាគតមិនតន់មកដល់ក៏អ្នកមិនបាច់ខ្វាយខ្វល់ដែរអ្នកគិតតែម្យ៉ាងគាត់គឺការចម្រើនសមាធិនៅក្នុងបច្ចុប្បន្នធម៌គឺខ្យល់ដង្ហើមចេញចូលកម្មដ្ឋានដែលអ្នកកំពុងចម្រើននោះតាមតថាគាត់ប្រាប់អ្នកទៅបើអ្នកមិនខំប្រឹងប្រែងឲ្យបានសម្រេចជាតិនេះទេនោះអ្នកនឹងត្រូវធ្លាក់នរកអនន្តរីកម្មដ៏ធំធេងបំផុតគ្មានអ្នកណាងាយចេញពីនោះបានឡើយមានតែអាចមានតែការប្រតិបត្តិឲ្យបានសម្រេចជាប្រដហននឹងឯងទៅបានអហោសិកម្មនឹងកម្មដែលខ្លួនបានធ្វើនោះបានបើអ្នកមិនប្រឹងប្រែងទេនោះអ្នកគ្មានពេលវេលាណាក្រៅពីពេលនេះទៀតទេពេលអ្នកស្លាប់អ្នកនឹងធ្លាក់នរកដ៏ធ្ងន់ធ្ងរបំផុតអញ្ចឹងអ្នកឈប់គិតអតីតនិងអនាគតឥឡូវខ្ញុំលើកឡើងនេះដើម្បីឲ្យយើងសង្វេគទាំងអស់គ្នាថាបើមានអ្នកណាដែលធ្លាប់ខុសហើយមិនបាច់ខ្វល់នឹងរឿងខុសនឹងទេខ្វល់នឹងនេះមើលដឹងថាខ្យល់ចេញខ្យល់ចូលនៅប៉ះច្រមុះយើងទៅបានហើយតាមដឹងចំណុចនឹងឲ្យតន់ទៅកុំឲ្យរលត់កុំឲ្យវង្វេងរលត់ព្រោះជាកុសលធម៌តោងឲ្យចប់កុសលធម៌ទៅខ្យល់ដង្ហើមចេញចូលនេះនឹងជួយលោកអ្នកទាំងអស់ឲ្យរួចផុតពីទុក្ខលំបាកបានខ្យល់ដង្ហើមចេញចូលនេះមានអំណាចខ្លាំងណាស់ព្រះអង្គសម្ដែងភាក70
ដោយអំណាចខ្យល់ដង្ហើមចេញចូលសត្វលោកអាចធ្វើដំណើរទៅដល់ទីបរមសុខបានដោយសារសមាធិនេះប្រមូលមកនៅមគ្គជំហានទី1បានបញ្ជាក់មិញតែគ្មានឱកាសនឹងបញ្ជាក់អំពីប្រមូលមកនៅពោធិបយធទាំង37ប្រការទេប្រុសពេលវេលាខ្លីឥឡូវខ្ញុំសង្ខេបបន្តិចឲ្យលឿនត្រង់ថាប្រមូលនៅនៅមគ្គមាញ់មាញ់ប្រាប់ហើយគឺប្រមូលមកនៅបញ្ញាអញ្ចឹងពេលដែលយើងអង្គុយនេះមានសមាវេជ្ជាសមាគមន្តៈសមាអាជីវៈតើយើងមិនបានទៅនិយាយណាដើរទៅរស់រឿងអ្នកណាទេអត់ទេអញ្ចឹងពេលនេះប្រមូលនៅមគ្គប្រមូលមកនៅមគ្គមានន័យថាម៉េចសូមចាំឲ្យច្បាស់ភាគ70-71ព្រះអង្គបញ្ជាប្រមូលមកនៅមគ្គសមាវេជ្ជាមានន័យថាកំណត់កំណត់ដឹងឥឡូវសមាវេជ្ជាយើងពេលនេះអត់ទៅនិយាយណាទេបិទហើយបិទនៅពេលណាសូមបន្ថែមបន្តិចទៀតចុះហើយជួយសមាវេជ្ជាត្រូវរំលត់នៅពេលសមាសង្កបៈលើកចិត្តឡើងកាន់អារម្មណ៍នេះឯងនិងសមាទិដ្ឋិនេះឯងតួបញ្ញានេះឯងគឺរំលត់នៅវិច័យសង្ខារហេតុអីបានចឹងព្រះអង្គបញ្ជាក់ថាសមាសង្កបៈគឺជាការត្រេះរិះមនុស្សយើងទាំងអស់មុននឹងនិយាយត្រូវត្រេះរិះត្រេះរិះយ៉ាងម៉េចដើម្បីនិយាយយ៉ាងម៉េចយ៉ាងម៉េចគឺត្រូវត្រេះរិះចឹងមែនទេគិតឲ្យឡើងគិតបងវិញមុននិយាយត្រូវត្រេះទេចឹងសមាសង្កបៈនេះគឺការត្រេះរិះក្នុងអារម្មណ៍នេះគេពេលកំពុងត្រេះរិះអារម្មណ៍បានន័យថាគេរងាប់នៅវិច័យសង្ខារណាអតតៃសង្ខារធរតាមវិចារទៀតទេអញ្ចឹងមែនទេកំពុងអង្គុយនេះសម្លឹងមើលឲ្យច្បាស់អញ្ចឹងគេរងាប់វិច័យសង្ខារនៅពេលដំបូងទីអញ្ចឹងយើងតាមដឹងតទៅទៀតខ្យល់ដង្ហើមចេញចូលប្រែប្រួលទៅពីវែងទៅខ្លីពីខ្លីទៅខ្យល់ទាំងពួងពីទាំងពួងទៅស្ងប់នឹងឯងដែលព្រះអង្គសម្ដែងថារំលត់នៅអីកាយសង្ខាររំលត់កាយសង្ខារគឺរំលត់ខ្យល់នឹងឯងទី1រំលត់អីខ្យល់ធម្មតាទី2រំលត់ខ្យល់ទាំងវែងទី3រំលត់ខ្យល់ខ្លីទី4អីទាំងពួងទី5អីខ្យល់ស្ងប់ស្ងប់សុខចិត្តស្ងប់កាយស្ងប់ខ្យល់ស្ងប់លោកអ្នកចម្រើនពិនិត្យទៅក្នុងកលៈដែលចិត្តយើងមូលស្លុងក្នុងអារម្មណ៍មូលទី1ជាសមាសមាធិនោះពុំមានទុក្ខវេទនាទេតែគ្រាន់តែចិត្តយើងកំរើកនឹកឯនេះឯនោះចាប់ដើមវេទនាកើតឡើងស្ពឹកដៃស្ពឹកជើងចាប់ដៃចុកជើងតឹងដងទ្រូងម៉ែនក្បាលកកគ្រប់កន្លែងមកខ្យល់ទាំងពួងវិញវិលខ្ញាល់ទៅតាមមនុស្សរៀងខ្លួនខ្លះក៏ទុកច្រើនខ្លះទុកតិចខ្លះចាក់ដោតដោយកបិតកាត់មកឆ្វាចនៅក្នុងពោះយើងក៏មានតែកំភៃអត់ស្លាប់ទេចរន្តសមាធិអត់ស្លាប់ទេតែមិនខ្ញុំស្លាប់ដែរខ្ញុំដកពិសោធន៍ខ្លួនឯងហើយទាំងអស់គ្នាក៏ដកពិសោធន៍មិនឃើញតែបរិយាបុគ្គលទាំងឡាយអត់សគត់ដោយសារចរន្តសមាធិទេអញ្ចឹងយើងមើលឃើញមិនប្រមូលមកនៅមគ្គយ៉ាងម៉េចសមាវិចារដោយថាកំណត់ដឹងទាំងអស់បតបិសមាវិចារស្អីនៅពេលដែលកំពុងគុយនឹងសមាកមន្តៈសមាកមន្តៈព្រះអង្គសម្ដែងថាផ្គងឡើងមាននេះតបចិត្តបបាត់លបាយទៅណាផ្គងចិត្តឡើងមកវិញយកមកវិញបើកំណត់ដឹងច្បាស់ហើយ
ហើយចិត្តលប៉ាត់លប៉ាយផ្គងផ្គងទៅវិញធ្វើឲ្យសមាអាជីវៈពេលហ្នឹងយ៉ាងម៉េចព្រះអង្គសម្ដែងថាផលផងមើលមើលផលផងមែនទេសិលពេលហ្នឹងផលផងមែនផងអត់ទៅកាប់សម្លាប់គេអត់ទៅនិយាយដើមគេចិត្តម៉េចអត់រំពៃអពិជានឹងទូម្ដងក្នុងលោកអត់មានត្រង់ណាសម្លឹងមើលខ្លួនឯងកុំជឿតាមគេថាព្រះអង្គសម្ដែងថាកុំជឿតាមព្រះអង្គផ្ទៀងផ្ទាត់ចាំអស្ចារ្យច្បាស់ផ្ទៀងផ្ទាត់សម្លឹងមើលចាំបានទេតិចខ្ញុំនិយាយរੂទៅផ្លេចអស់បាត់ទៅចាំណាបើមិនចាំទេអត់បានឧបនិស្ស័យក្នុងការត្រាស់ដឹងនេះនឹងជាការណែនាំពុទ្ធជាម្ចាស់មិនមែនជាកំណត់ខ្ញុំទេខ្ញុំគ្រាន់តែអានបត្រៃវិដកដកពិសោធន៍ប្រតិបត្តិផ្ទៀងផ្ទាត់និងយកចែករំលែកដោយអ្នកគ្រូចឹងលោកប្រតិបត្តិទៅលោកចែករំលែកបတ်ពិសោធន៍តាមឧបនិស្ស័យដោយអ្នកខ្លះមានឧបនិស្ស័យជាមួយព្រះសរិយបុត្រទៅជុំប្រតិបត្តិជាមួយសរិយបុត្រទៅមានឧបនិស្ស័យនៅជាមួយប្រមោកលៀនមានរិទ្ធក៏ទៅតាមប្រមោកលៀនមានរិទ្ធទៅប៉ុន្តែទិសដៅតាមដឹងដូចគ្នាគ្រាន់តែឧបនិស្ស័យចាស់ខ្លាខុសគ្នាបន្តិចៗប៉ុណ្ណឹងផ្នែករិទ្ធផ្នែកបញ្ញាប៉ុន្តែអ្នកអក្យសាវកពុទ្ធជាម្ចាស់អត់មានណាមួយមានតែបញ្ញាវិមុតដែលអត់មានចេតោវិមុតទេហើយក៏គ្មានណាមួយអង្គណាមួយមានតែចេតោវិមុតអត់មានបញ្ញាវិមុតដែរចាំឲ្យច្បាស់គឺមានទាំងពីរលើកលែងតែសុខវិបស្សកៈប៉ុណ្ណោះដែលមានបញ្ញាវិមុតសុទ្ធដែលអត់មានចេតោវិមុតអត់មានពេលបញ្យល់ពីរឿងនឹងទេតែសំយោគទៅរឿងនេះមួយឲ្យដល់គោលដៅខ្លួនឯងអញ្ចឹងប្រមូលមកនៅមគ្គពេលហ្នឹងសិលមានន័យថាបរិសុទ្ធពរផងសមាធិហើយមកចិត្តស្អាតស្អាតអីស្អាតពីរណធម៌ប្រាំដែលមកវិចារៈកំចាត់វិជេកឆាជាតួមោហៈបើវិចារៈរលត់ទៅឧបការៈឲ្យបេតិកើតឡើងបេតិបេតិដែលជាកាយជាចិត្តឆ្អែតក្នុងកុសលធម៌គេកំចាត់អីព្យាបាទៈព្យាបាទៈជាអីជាទោសសមូលទោសមូលជាអសលធម៌ឋានមិទ្ធវិជេកឆាជាមោហៈមូលជាភាពល្ងងខ្លៅជាភាពវង្វេងបេតិរលត់ទៅសុខៈកើតឡើងសុខៈដល់ទូកំចាត់អីសុខៈដល់ខៈដល់ទូកំចាត់ឧតចៈកុកចៈគេមានទូនីតិរបស់គេកំចាត់តាមនឹងអត់មានណាទៅជំនួសបានទេដូចភ្នែកចឹងមានទូនីតិឃើញអត់អាចមានទូនីតិទៅលឺបានទេតិចមានទូនីតិលឺតែមិនអាចទៅធំខ្លឹងបានទេនឹងឲ្យដឹងពីសុភវិធធធដល់ទូកំចាត់មិនមែនជាយើងទេឃើញច្បាស់ត្រង់ណាស់ទេមែនយើងទៅកំចាត់ទេធរជាអ្នកកំចាត់កុសលធរកំចាត់អកុសលធរនឹងឃើញច្បាស់ហើយមែនយើងទេតែធរកើតពីហេតុបច្ច័យចាំឲ្យច្បាស់សំសំហេតុណាផលបានមកដោយហេតុនោះអញ្ចឹងវាមានបច្ច័យមានន័យថាអាស្រ័យតតគ្នាមើលឃើញណាខ្យល់វែងខ្យល់ខ្លីអាស្រ័យតតគ្នារហូតមកដល់ខ្យល់ស្ងប់ហើយឥឡូវបន្តិចទៀតមកដល់តាទៀតបញ្ចប់ណាអមគ្គ8 6មកនៅមគ្គកន្លែងណាហៅថាសមាសតិតែប្រមូលនៅមគ្គបានន័យថាសមាសមាធិមានអង្គ3មគ្គ3ដែលចូលរួមគឺមានសមាសតិសមាវិមគ្គសមាសមាធិព្រះអង្គបានបញ្ជាក់មេត្តាសមាបញ្ញាមុនត
ែដល់សង្គ្រោះសិលមុនអញ្ចឹងឥឡូវមើលតទៀតណាមើលតទៀតថាត្រង់ណាសមាសតិគឺមានសតិគ្រប់គ្រងចិត្តនឹងឯងហើយនឹងឯងដែលអាចឧបការទៅភួយជាងកៈ7បើខ្ញុំអត់បំបាត់ទេណាខ្ញុំគ្រាន់បញ្ជាក់ថាសំពេញបន្តិចហ្នឹងសិនទៅយូរយូរគង់តែឃើញគង់តែដឹងឯងណាសមាសតិរលឹកដឹងខ្យល់ចេញចូលសមាវិញ្ញាចិត្តដែលចេញក្រៅទាញមកវិញឃើញទេសមាសមាធិតំកល់ចិត្តនឹងក្នុងរមូលទី1អញ្ចឹងប្រមូលមកនៅអរិយអង្គ8ស្រឡាញ់មើលឃើញចឹងអត់បើឃើញចឹងហើយព្យាយាមបំពេញទៅតែណាសូមអនុមោទនាបុណ្យសូមអនុភាពនៃបុណ្យដែលខ្ញុំបានសន្សំគ្រប់ការទាំងពូនទាំងធម្មទានមិសទានទាំងកោះសាប្រសាទនេះសូមឧទ្ទិសបុណ្យនេះជូនអមមេដាបិតារបស់ខ្ញុំផងមេត្តាបិតារបស់ពុទ្ធបរិស័ទនមគុណចាស់ផងសូមឧទ្ទិសបុណ្យនេះថ្វាយទេវតាដែលថែរក្សាទីនេះដែលតែងតែជួយឧបត្ថម្ភគាំទ្រមជ្ឈមណ្ឌលក៏ដោយរូបខ្ញុំដើម្បីកសាងឲ្យបានសមត្ថផលទុកជាប្រយោជន៍ដល់មនុស្សលោកហើយនឹងសូមឧទ្ទិសបុណ្យទាំងអស់នេះថ្វាយព្រះអង្គគ្រប់សក្តិឫទ្ធិត្រិះដែលតាមថែរក្សាខ្ញុំផងនិងពិភពលោកផងសូមទទួលនូវចំណែកបុណ្យនោះសូមទាំងអស់គ្នាទទួលបាននូវចំណែកបុណ្យកុសលរស់នៅជាសុខប្រកបឲ្យសម្បត្តិគ្រប់ប្រការគ្រប់ពេលវេលាចាស់សូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យខុសប្រយ៉ាងណាសូមមេត្តាអធិស្ស្រ័យចប់ត្រឹមនឹងចាស់ដោយសង្ខេបជ្រុលមកវិញណាអូមែនលើសមកបានតែបន្តិចទៀតបានណាដល់ខ្ញុំអត់និយាយមិនអោនយកដឹងខ្យល់ចេញចូលដល់ខ្លួនឯង15នាទីតោះយក15នាទីទៀតចាខ្ញុំអត់និយាយទេទៀងផ្ទាត់មិញហ្នឹងដល់ឃើញប៉ុណ្ណាផ្ទៀងប៉ុណ្ណឹងបានប៉ុណ្ណាយកប៉ុណ្ណឹងយកពួយបញ្ញា
ាពិតទៀតចង់ដកភាសាប៉ុណ្ណឹងហើយយើងសូមជំនក្រុមផងទៅប្រកបជាភាសាវិសាយអឺយើងជួបគ្នាពេលថ្មីម្ដងមកកាលតែខ្ញុំយកបុណ្យច្រើនមកជឿថាបើចេះហត់មួយច្រើននៅមកទៅតែមកដល់កន្លែងបុណ្យហើយមិនឃើញសម្លឹងមើលទៀតបងប្អូនទាំងអស់គ្នាសម្លឹងមើលជុំវិញតាមតាមប្រពន្ធប្រមាណដែលអស់តែលើក្បាលនេះចិត្តទៀតទូអសរិអង្គសមរពុទ្ធទូអសរិសមរពុទ្ធរីអង្គតាមប្រពន្ធប្រមាណកាលអស់នៅទីនេះហើយយកប្រពន្ធជាទីពឹងបានទីមួយកាលចប់យកគោលជាទីពឹងចប់នៅប្រពន្ធជាទីពឹងតែកាន់មកអស់ឯកាហើយទៅយកបកទីខ្លួនអញ្ចឹងបងជាមួយជាមកសួរយកបងមួយជាខាងណាបងជាក្រៅទៅខោតាមផ្លូវស្អាតស្អាតចាប៉ុន្តែចាចង់ថាបងជាកាបងជាផ្លូវនៅទីនេះបាទនេះចាជុំវិញនេះណាតែយកបិទភ្លើងមិនស្អាតសូមជួយខ្ញុំណាចាប់ពុទ្ធចាប់កំហុសចាប់កំហុសទៅទីនេះទៀតអាចបិទអាចទីនេះនេះកំហុសយកវិញអង្រាណាស់អង្រាអង្រាយកចាក់អត់ទេកែអត់ពេលចាំទៅឲ្យកំអាតាំងលើជើងខោលេងកំអាលើលិចបច្ចៈខ្លះមួយទៀតរៀបនឹងដាក់ចុះឈប់សម្រាប់សមាធិណាសម្រួលខ្យល់ឲ្យស្រួលហើយដាក់ចិត្តថាអាត្មាអញនឹងឈប់ចម្រើនសមាធិដើម្បីផ្លឹកក្នុងការងារនេះឲ្យកើចូលវិស័យចេញវិស័យអីស្អីបានចេញចូលឆ្ងប៉ុន្តែបើតាមលើចឹងធ្លាប់ហើយកុំតាមយបល់ខ្ញុំណាកុំខឹងណាតាមយបល់ខ្ញុំអត់បាច់អ្នកណាទៅទៅអីទៅអង្គុយយាយដកអង្គុយហូតអីទេអង្គុយដោយខ្លួនឯងនោះទទួលខុសត្រូវខ្លួនឯងទៅពេលនោះបាច់មានអ្នកណាទៅស្រោបមិនស្រោបទេអញ្ចឹងមានតាអង្គុយកើតទេវាអត់មិនក្នុងអារម្មណ៍អារម្មណ៍វាអត់មិនទេតែចាំវាប៉ះចុះប៉ះឡើងអត់មានអារម្មណ៍មិនទេតែបើយើងគប់ទៅសមាធិអត់អីទេវាស្រូបតែបើខ្មិចមិនខ្មិចអានេះតាមតាមចុះអត់អីទេតែបងអង្គុយអញ្ចឹងអានេះចិត្តខ្ញុំណាចាំមកវិញបងរាណាបងរាណាបងរាណាឯងចាំគាត់អត់ទេអូយសុតបន្ទុំថ្វាយកាបានចឹងលើកាគៀងគៀសោបន្ទុំថ្វាយកាអាពីអ្នកពីអ្នកគៀអានេះវាបាច់អបងបាត់អស់ហើយណាបាច់កម្មថាបាត់ទៀតអីទៅគ្រប់ទៀតហើយយើងទៀនទុកទុកគ្រប់ទៀតហើយយើងទុកមកបានជួរក្រុមចិត្តនេះទៅបូជាគ្នាទៀតអត់ទេយើងមិនយល់ថាអត់ទេគ្រប់ទៀតគេក៏ជាមានដែរយកជិតវិញគេយកអាចជិតវិញបាទយកជិតទៅអាចឆ្ងាយរបស់ខ្លួនអានោះក៏ជិតតែយកអាចតែទីដកទៅអស់គ្នាទៅរបស់ទៅទុកទៅយូរមកទៅso
ចាចាអងគុណសតឡៃណាអ្នកគ្រូសតឡៃណាចាសតឡៃណាអុយឡៃណាស្ដីមិញលើមកដាក់មកដាក់មិនចូលណាមិននេះខ្ញុំជួយយកទៅសោះតែមកជួយយកសោះយកចូលយកខាងក្នុងគេទុកខាងក្រៅវងឲ្យក្រៅបានទេតាមមកមកលើសោតដល់ការជួជាក់អើចាំអត់ទៅនុកចិត្តតោះមកតុំមកមកតុំគូសម្បូរមិនទីទូទីចាំស្រ័យតាមនឹងសូមអនុមោទនាដាក់កោអាវបងកោទៅស្រីលើបងបិទសម្លេងទៅអត់អីខ្ញុំមើលតាមតោះចាំស្រីតាំងគុំមកក្រLearn, learn, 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 learn
្រណាំដើមអើយដាក់លើសេរសាខ្ញុំក្រាបមេក្រាបព្រះបាទអង្គបានថ្លៃដល់ដល់សរៃនេះទេវតាដែលថាសន្តិភាពបានត្រូវគាត់របស់ទីនេះជាខ្ញុំអត់នេះក៏សូមជាថ្លៃអនុមោទនាព្រះអង្គយកមីក្រូអូជាសន្តិភាពអង្គសូនអ្នកមោតេគុនយ៉ាងមកយកនៅយកអីគាត់អបអរNamo te Phật Sa.
ជញ្ញាណាមមតេបុរិសន្តមំសម្បញ្ញុសិង្ហមហាវីរង លោកសេដ្ឋាង នរសភង្ឃ បពិន ព្រះអង្គ ជាបុរោ អាចាន័យ ខ្ញុំ សូម នមស្ការ ព្រះអង្គ បពិន ព្រះអង្គ ជាបុរោ អត្តមខ្ញុំសូមនមស្ការព្រះអង្គបពិន ព្រះអង្គទ្រង់មានជាយាមធំជាបុគ្គលពងពួរជាងសន្តបលោកប្រសើរជាងនរជនព្រះអង្គជាព្រះសម្បញ្ញុពុននាមបតេបុរិសាជញ្ញាំនាមបតេបុរិសតតមំពហុចនំតារញ្ញាំសេងទេសន្តោអមតំបតេមបពិនព្រះអង្គជាបុរោអាចាន័យខ្ញុំសូមនមស្ការព្រះអង្គបពិន ព្រះអង្គ ជាបុរោ ឧត្តម ខ្ញុំ សូម នមស្ការ ព្រះអង្គ ព្រះអង្គ កាសំដែង នៅ អមតៈ បុណ្យ គឺ ព្រះនិព្វាន ញាណ ជន ដែល ច្រើន ឲ្យ ឆ្លង វណ្ដតុង បាន រូបេសីលេ សមាធិមហិង បញ្ញាយៈចាសាទិសោវិមុតិយេអសមេសមោធម្មចង្កម្ពវត្តនេព្រះអង្គមិនមានបុគ្គលស្មើក្នុងពរុផងសិលផងសមាធិផងបញ្ញាផងព្រះអង្គស្មើដោយព្រះពុទ្ធទាំងឡាយដែលមិនមានបុគ្គលស្មើចំពោះវិមុតតធម៌និងកាញ្ញាធម្មចាំងឲ្យប្រព្រឹត្តទៅលៀបភេលៈភេនៈសញ្ញចន្ទេសម្មាណេណេវិមានណេណេបាថាវៃសាតិសាពុទ្ធិតាស្មាទេតាវិរោធិយាព្រះពុទ្ធទាំងឡាយមានចិត្តស្មើដោយផែនដីមិនជាប់ចំពាក់ក្នុងលៀបនិងអាលៀបក្នុងការរាប់អាននិងការមើងងាយហេតុនោះបុគ្គលមិនគប្បីឲ្យស្គាំងឆ្កោកនឹងប្រពុតទាំងឡាយនោះឡើយសពសាធុការសោមនមោទនីហើយបាត់ព្រះអង្គទ្រង់ដាក់អាយុសង្ខារបាត់ទៀតញោមទៅកាលព្រះទ្រង់ញាណមានតែចាំងសំដែងប្រាំព្រះអនន្តារតេដែលចាំងបទៅណា
ទៅបានដោយសារអមរិស័យតថាគុណចាក្រំគ្រាហើយមនាលអាណត្តអើយមានមកអីដោយរតេញចាំអមរិស័យវោសាឆ្នាំថ្មី80ហើយក្រោយព្រះអានន្តត្រង់ចេញផុតពីព្រះសង្ឃពុនមិនយូរឡើយក្រោយផុតតាហាថ្ងៃត្រង់ហើយមៀមិនកំតើយក៏សាស្តាឆ្នាំសង្ឃខែមៀថ្ងៃអាទិត្យពេញបរមីពេញថ្ងៃនោះណាព្រះអង្គត្រង់តាំងអាយុសង្ខារចំពោះមុំមៀគ្រានោះឯងនៅនៀបាវាលាចែកដីក្បែរវេសាលីក្រៅកំផែងក៏ក្រៅធរណីគ្រប់កន្លែងកូនដល់ខ្វាន់ខ្វែងតអាកាំងក្រោយមកពីខំជួបជុំគ្នាអង្គព្រះពែវាត្រង់បានត្រាំសំដែងគាថាអង្គចាណាស់រំលឹងយ៉ាងច្បាស់ត្រាំអោវានរំបានត្រាថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាសខូចខានចូលអ្នកទាំងឡាយកុំបីប្រមាណរឹងប្រែងសង្វាតឲ្យសម្រេចការនិយាយតែឈ្មោះណាំដំដុតដោយដីតូចក្តីធំក្តីឆ្អិនឆាវយ៉ាងណាចំក្រោយរមែងតែមានកិរិយាបែកនិយាយធម្មតាជាការពិតយ៉ាងណាជីវិនសពសត្វនេះក៏ក្មេងចាស់មានក្រពីឬបណ្ឌិតចំក្រោយរមែងតែស្លាប់ពិតបានបងជីវិតក៏យ៉ាងដូចដែរជីវិតថាគុណមានប្រមាទិញក៏រំពេលពេញអត់កិច្ចកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែថាគុណត្រូវតែប្រណិពៀន3ខែក៏ឡងយ៉ាងរហ័សសានសោកស្ដាយណាស់ព្រះត្រង់ញៀនវេលាចិត្តភ្លឺត្រង់ចូលឈានហើយចូលនំពៀនកណ្ដាលព្រៃក្នុងខែភីសាថ្ងៃអង្គាឆ្នាំសាញ់វេលាចំរៀនត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំជ្រៀតត្រាទីត្រង់នំពៀននោះតាំងនៅបែបលើទៅកាន់ត្រង់កោសិនរារះនំមួយគូសាប្រឹងសាមានទាំងសេឡានៅចន្លោះកុំថាឡើយមនុស្សសាយសោកាសូមបីទេវតាថាទាំងអង្គយំសោកបោកប្រានស្ដាយស្រណោះលន់ក៏ក្រើកអង្គភូមិផែនដីទីត្រង់នៅពៀននោះអីលើមានសោកទាំងនៅល្អប្រាំប្រីសំគាល់ទីដែរព្រះចិនស្រីនៅពៀនលើដីក៏សេនារាក្នុងស្ទូបមានព្រះបណ្ឌមាថ្មក៏សាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសម្ពព្រះសាស្តាស្ដោស្ដង្កាយាសេនអាសូអ្នកទៅដល់បិញ្ញចិនដឹងជាប់ឃើញដោយព្រះសម្ពនៅច្រងអូមានបងជីវោថ្វាយផ្លាស់ដោ
តនេត្រាហោនឹកព្រះអង្គនៅខាងនៅថ្មីថ្មីនៅព្រះចិនស្រីប្រោះស្រ័យស្រង់នៅដល់ព្រះធរល្អពរផងនៅដល់ព្រះសង្ឃអង្គសាវៈចាប់តាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះរាជាក្រោមលោកព្រះធរដល់ត្រជាផុតពីអន្ទាំងនៃពួកមីសូមឲ្យលោកអ្នកបានសូស្ដាំប្រវត្តិសាសាំព្រះភគវីបានសុខចម្រើនគ្រប់គ្រប់គ្នាកុំបីក្លៀងក្លៀត្រៀណាឡើយសពសតុការសូមអនុមោទនាជួនបនជួនសាសញញោមខំមកពីឆ្ងាយឲ្យគាត់5នាទី3នាទីអីទៅទាំងឡាយអជេវៈកច្ឆមាថាបញ្ញ
កោចញ្ញីមរណសវេណហេនុសង្ឃរន្តេណមហាសេមេណមជ្ឈនាអបងសំដែងថាអជីវកិច្ចមាថយ៉ាងកោចញ្ញីមរណសវេណអាកិច្ចឯណាមួយដែលយើងទាំងអស់អង្គទាំងអស់គ្នានឹងក៏បីធ្វើនឹងគឺធ្វើឲ្យហើយអជីវកិច្ចមាថដឹងកោចញ្ញីមរណសវេតណ្ណាដឹងខាងនៅក្នុងពេលថ្ងៃស្អែកឬពេលខាងមុខនេះយើងមានជីវិតនឹងឯងថាទេឬក៏ទៀងទាត់ថារស់នៅបានទេណហេលោសង្ឃរន្តេណមហាសេមានៈមជ្ឈនាថាការតតាំងជាមួយនឹងស្ដេចមជ្ឈបទាំងប្រសង្ឃក្តីទាំងយត្តយោពុទ្ធបរិស័ទក្តីគឺមិនអាចតតាំងឈ្នះជាមួយនឹងមជ្ឈមីបានទេចឹងហើយបាននៅក្នុងសក្តិនេះយើងរលឹកឃើញនៅការដាក់អាយុសង្ខាររបស់ព្រះនៃប្រទេសក្តីហើយតែងតែយកទ្រឹស្ដីមានពុទ្ធវចនៈដោយប្រសង្ឃគ្រប់អង្គយោគមហាបាសកាបានពន្យល់គ្រូចន្ទាបានពន្យល់ក្តីនេះគឺមានតែការខំប្រឹងប្រែងទាំងអស់គ្នាទៅតាមឧបនិស្ស័យរៀងរៀងខ្លួនមានពីណាណាអស្ចារ្យជាងណាទេគ្រាន់តែយោគក្តីគ្រូអ្នកគ្រូក្តីមានបទពិសោធន៍មានចំណេះដឹងផ្នែកពុទ្ធសាសនាបានចែករំលែកនៅចំណេះដឹងនឹងដើម្បីជាការបដិបត្តិទាំងអស់គ្នាហើយទីបំផុតទៅនឹងយើងឲ្យមានបញ្ញាមួយគេហៅថាបានចាក់ធ្លុះនៅអរិយសច្ចៈធម៌នៅក្នុងពេលខាងមុខទៅតាមឧបនិស្ស័យរីករីខ្លួនគ្រប់អង្គគ្រប់គ្នាតែប៉ុណ្ណឹងចាំសូមអនុមោទនាសូមអនុមោទនាជ្រះថ្លាក្នុងការបូជាចំពោះគុណព្រះសម្មាសម្ពុទ្ធនៅក្នុងមហាប្រាសាទតំកល់ក្នុងទីបិទឆ្លៃវិញអស់ទាំងអស់គ្នាទាំងអស់អង្គទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនាជ្រះថ្លាបូជាចំពោះគុណព្រះសម្មាសម្ពុទ្ធនៅក្នុងមហាប្រាសាទគ្រប់ព្រះអង្គគ្រប់នៃសូមអនុមោទនាអពុជាតិក្នុងចិត្តខាងក្រោមអោចាប់ប្រតិបយើងនេះអោនៅទេនេះមិនអីមិនបាទចាអេខ្ញុំជឿណាមានប្រតិបយើងសពុជាដូចជាថាភ្លៀងអីដូចជាអរៀងដែរអាចពុជាតិហ្នឹងហើយខ្ញុំជឿដៃជឿជើងអីកថាបូជាគុណព្រះសម្មាសម្ពុទ្ធចាស់តែជាធម្មតាការបដិបត្តិសមាធិនេះតែងតែមានទុក្ខវេទនាកើតឡើងនៅក្នុងក្នុងពធលោកហាសនេថាទុក្ខវេទនាកើតឡើងចឹងតើយើងបូជារូបរាងកាយមកផ្លែតមកទេនឹងដោយព្រោះយើងប្រើវិញច្រើនហើយឡើងទីនេះយកមកអោយវាស្ងប់អោយវាតែសំរុងកាយផ្នែកសមាធិនេះម្ដងអាត្មាក៏ចុកដែរមិនតែញោមញោមណាណឹងញោមចេញចេញយើងទៅខាងក្រុមហើយច្រើនប៉ុនញោមសូមប្រុងប្រយ័ត្នឯការរអិលព្រោះយើងនៅខាងមុខហ្នឹងគឺ
អេក្រុមរបស់យើងហ្នឹងវាត្រូវទឹកអញ្ចឹងទៅអាចរអិលអញ្ចឹងសូមចម្រើនពរញាតិញោមជំទាវអាចដំដូចជាសិក្ខាកាមគ្រប់រូបសូមប្រយ័ត្នក្នុងការរអិលជារោគរោខាងមុខបងអរគុណខាងក្រៅបងអត់ไม้ไม้អូអញ្ចឹងនេះតោះតោះតោះបូជានៅនេះទៀតបែរវលាញ៉ាំនេះទៅណាមកទៅយ៉ាជិះជិះសំងើតែខំយោយបានតែទាំងអស់ខ្ញុំកំញ៉ាខ្ញុំយកដាក់ចុះទៅនេះវិញអីមកបាត់ស្ងាចុះតាមវាចុះនោះអីអូអីអូមនុស្សយ៉ាលៀយ៉ាលៀយ៉ាលៀរងរងគាត់ខ្ញុំសុំកន្លែងចាយើងឆប់មើលប៉ុកគាត់ថាគាត់ថាមកទៅខ្ញុំមិនអាយមិនបងទេមកមកអោបមកនេះថតមកនេះថតមកនេះចានេះជួយបួនជួយឲ្យឡើងស្អាតទេស្អាតបានមកអោបបែរមុខទៅនោះបាទថាសុំចូលរត់មកវិញគូកណ្ដាលកបាត់ហ្នឹងបងមួយទៀតមកអស់ហើយនឹងពេញហ្នឹងចាំអ្នកថតចាំអ្នកថតមកមិនមិនមកចាចាំថតលើជង្គង់លុតជង្គង់ជង្គង់ទៅចាលុតជង្គង់ខ្ញុំជង្គង់អាបោកខ្ញុំនៅនឹងឡើយទៅអត់ញ៉ាំតែផឹកមិនតាន់ប្រយ័ត្នតបោក5ហើយយ៉ាឆេះមកជាប់ដល់ទៅទៀតអឺដល់ចឹងស្វាយចឹងមកអើដល់ទៀតដល់ទៀតជួយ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 ជ